អតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានប្រកាសនៅយប់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2024ថាលោកបានដឹងពីភាពយឺតយ៉ាវរបស់ក្រមហ៊ុនអង្គការលេខណវត្រាក្នុងការប្រគល់ផ្ទះជូនអតីតជនតាមលោកហ៊ុនសែនភាពយឺតយ៉ាវនេះដោយសារតែក្រមហ៊ុនកប់ដើមទុនទៅលើដីក្នុងចំនួនដ៏ច្រើននឹងថាក្រមហ៊ុននេះមិន توان ខ្វាយធនរហូតมันអាចធ្វើជាប្រធានសមាគមនិងជួយដល់សិល្បៈក៏បាននោះទេ ការលើកឡើងរបស់លោកហ៊ុនសែនដូចនេះបន្ទាប់ពីមានព្រឹត្តិការណ៍ជាច្រើនសំដိုင်းការមិនគាំទ្រប៉ៃកជនអ្នកអង្គញាលេងនាវត្រាគណៈដែលលោកហ៊ុនសែនបង្ហាញការចាប់អារម្មណ៍លើលោកលេងនាវត្រាដែលបានប្រកាសឈួឈ្មោះជាប៉ៃកជនប្រធានសមាគមសិល្បៈ តែក្រោយមានព្រតកម្មមិនពេញចិត្តជាច្រើនលោកហ៊ុនសានក៏បានផ្លាស់ប្តូរជំហរវិញដោយគូបញ្ជាក់ថាដើម្បីងាយស្រួលលោកស្នើឲ្យអ្នកអកញាលេងណវត្រាដកបាយកភិបពីប្រធានសមាគមសិល្បៈចិញ្ចិននឹងទុកលັດធិបឲ្យប្រធានចាស់ធ្វើបន្តឬមួយរកបាយកភិបផ្សេងមកធ្វើបន្ត តាមអតីតនាយករដ្ឋមន្ត្រីការដែលលោកបង្ហាញការគ្រប់គ្រងប៉ៃកជនអកញាលេងណវត្រាកន្លងមកគឺគ្រាន់តែជាការបញ្ចេញមតិផ្ទាល់ខ្លួនក្នុងនាមជាពលរដ្ឋម្នាក់ដែលពុំមានសិទ្ធិបោះឆ្នោតជ្រើសប្រធានសមាគមនោះទេលោកហ៊ុនសែនអះអាងទៀតថាគេមិនគួរផ្សាភ្ជាប់គ្នារវាងសិល្បៈនិងចំនួនឡើយ ការមកពុទ្ធយល់របស់លោកហ៊ុនសែនបែបនេះធ្វើឡើងគណៈដែលអ្នកប្រើប្រាស់ Facebook ជាច្រើនបានចូលទៅបញ្ចេញមតិនៅលើ Facebook របស់លោកដោយស្នើឲ្យលោកជួយអន្តរាគមលើក្រុមហ៊ុនរបស់អង្គការលេខណាវត្រាឲ្យប្រគល់ផ្ទះជូនអតិថិជនទៅតាមកិច្ចសន្យាកំណត់គួរគាត់សម្កល់ថានៅប៉ុន្មានថ្ងៃចុងក្រោយនេះអតិថិជនទិញផ្ទះរបស់បុរីលេខណាវត្រាជាច្រើនអ្នកនៅតែបន្តតទូជឲ្យក្រុមហ៊ុននេះពន្យាលื่อนការប្រគល់ផ្ទះដល់ពួកគេដែលមានការយឺតយ៉ាវលើសកិច្ចសន្យាជាច្រើនខែមកហើយ